ហែហែ អូយអូ អូយអូយ យ៉ាដាច់ទៀត អូយអូយមិនដែររសជាតិ អាបកងអត់ដាច់ហើយអាដៃមិនកាត់អូយបានហើយបាញ់ណា មិនដែររសជាតិមកអូដល់ហាអូក្តៅចង់ស្លាប់នេះអូយបាទមកឥឡូវមកមើលបណ្ដាំ SNK ញ៉ាំម្ដងសិនបងប្អូន ដល់តាមបានញ៉ាំ អូយ តែសុខេអត់មានពិការដៃណា អត់អត់កាយអូនបងបងណៃបើ អូយបងប្អូនដល់គ្នានេះអូយ លេងការ លេង តតតតអូយអូយ មួយនឹកបងហ្នឹងណា មកបលូអូ ចឹងហាមហូបចោល អូយឆ្ងាញ់មែនតើអូន អូយឆ្ងាញ់អត់ឆ្អាបអត់បងញ៉ាំបងគូឆ្ងាញ់ណាស់ អើយវាមិនស្ដាយ1គីឡូ70000នេះតែខ្លាញ់10គីឡូ គួរតែយល់ហើយបាទអូយមិនដែររសជាតិមក អូយមកហូបអាឡែឡាក់នេះចូលសបូនខ្ញុំអស់ហើយនេះ មកអូយអូបងប្អូនទាំងអស់គ្នាមើលណា ទៅចាក់សោតុបទឹកទៅចាក់សោតុបទឹកវើយខ្ញុំនឹងទៅចាក់សោតុបទឹក ស្អីតុបបានអានឹងតុបមិនបានទេទៅតាមណាហើយកន្លែងណាក៏ទៅរួចដែរ អូខេមុននឹងនាំបងប្អូនទៅមើលស្រីតូចញ៉ាំបកងទៅភ្នែកបន្តឥឡូវនេះខ្ញុំនាំបងប្អូនមកមើលអតិថិជនដែលគាត់ញ៉ាំជាមួយ Skinny និង Skinny Plus សក់គីឡូពិតពិតមើលអតិថិជនដែលគាត់ញ៉ាំជាមួយ Skinny សក់គីឡូពិតពិតហើយបានរង្វាន់ពីខាងក្រុមហ៊ុនពិតពិតទៀតបាទឥឡូវបងសក់ប៉ុន្មានគីឡូ 31គីឡូ គីឡូពីមុនបងប៉ុន្មាន 98 98បាទហើយសម្រាប់បងស្រីសក់ប៉ុន្មានគីឡូ 31ដូចគ្នា 31គីឡូគីឡូពីមុនបងប៉ុន្មាន 130 អីគីឡូបាញ់ប៉ុន្មានហើយសក់ប៉ុន្មានគីឡូ អូខ្ញុំស្រក27គីឡូគីឡូ85 វ៉ាវគីឡូ85បងប្អូនទាំងគ្នាមើលរូបគាត់ពីមុនរូបគាត់ឥឡូវណាបងប្អូនទាំងគ្នាគីឡូ85នៅសល់តាអឺបាទ នៅសល់58 58បងប្អូនទាំងគ្នាបងស្រី អឺខ្ញុំសប្ងាយនៅសល់67 បាទ67គីឡូដើម អឺដើម97 វ៉ាវបងប្អូនទាំងគ្នាចឹងស្រក30គីឡូ ចា អូបងប្អូនទាំងគ្នាបានលុយពិតពិតណាអានេះម៉ានមេម៉ាន 4លានដែរ បង4លាន4លានចុះបងស្រីបងសម្លាញ់ចិត្ត អឺខ្ញុំគីឡូ110 អូគីឡូ110 ចា ឥឡូវសល់ម៉ានបង សល់80 80 30គីឡូអូស្រកពិតពិតហើយបានលុយពិតពិតហ្មងណា ស្រកពិតបានលុយពិត តាំងតែថាចេះតិច fan fan គាត់មើលឲ្យអន់ចិត្តទៅមេគាត់ចង់ថាគាត់នេះស្រកម៉ាន10 20 30គីឡូចឹងគាត់បានលុយចឹងចង់ fan fan គេស្រក4 10គីឡូ បងបងដែលស្រកចាប់ពី10គីឡូឡើងទៅផ្ញើរូបពីមុនធាត់ឥឡូវនឹងស្គមដៃកាន់ skinny ផ្ញើមកភ្លាមបាញ់អាំងប៉ាវចូលភ្លាម100ដុល្លារ វ៉ាវ បងស្រកចាប់ពី20គីឡូជាង30គីឡូណាត់ជួបខ្ញុំ អូ អតិថិជនប្រើត្រូវរាប់ម៉ឺននាក់មិនដឹងអ្នកណាខ្លះអញ្ចឹងតាក់ទងមក បាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូដូចពួកគាត់នេះបងប្អូនទាំងគ្នាបាទគឺបងប្អូនគ្នាអាចមកញ៉ាំជាមួយ Skinny និង Skinny Plus បានឈុតនេះគឺតម្លៃត្រឹមតែ25ដុល្លារទេ free សម្រាប់ដឹកជូនបងប្អូនគ្នា25ខែក្រុង បាយបករកគួរវាសិនមក គាត់គាត់បឺតយកហ្មង បើមកចេញគួរ អូនឆ្ងាញ់មែនតើបងប្អូនគ្នាឆ្ងាញ់សាហាវមែន ដាក់មកមិនចឹង រសជាតិមិនដែររស អូយ ជាតិ អែមហ្មងអែមទៅទៅអូយបែ អូយ ឃើញហើយអត់ទេអូឃើញហើយ ឆ្ងាញ់មែនហើយ ខ្ញុំដាក់លួចក្នុងដើមចឹង ឥឡូវឥឡូវទឹកត្រីឆ្ងាញ់ជាងរបស់បងឯងទៀតមែន ជាមិនជា អរេយ៉ាងនេះអេមួយទឹកត្រីញៀនមួយទឹកត្រីកោះកុង ទឹកត្រីកោះ អត់ទេឥឡូវមកដើម SNK ថាអរគុណខ្ញុំឆ្ងាញ់ជាងទទួលយកត្រូវអត់ ទៅខ្ញុំទៅមើលទៅមើលតែយើងមើល អូយាយនេះលក្ខណៈ អូយ បាទស៊ីក្បាច់ ចង់ថាចេះស្រីតូចគឺដាក់អត់មានឲ្យសល់សាក់សពបកងហ្មងនេះអឺ អូខ្ញុំមិនដឹងឆ្កែមែនតា អត់ស្គាល់ ឆ្កា ដល់ឆ្កែអស់ហ្មងណា អូយ ខ្ញុំសរសើរគាត់ហូបទាំងអងទៀត អូយមិនដែររសជាតិ ខ្ញុំឃើញវាអស់ មានណាខ្ញុំវះឡានេះតាបងឯងហូបមានវះណា នេះមែន មែនតា អូយមានមកពីណាបើបើមានបើអញដឹងអាចបកងដឹងហីឆប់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 ឲ្យទៅអត់អូយណោះ មកគេ មកឥឡូវចង់ឲ្យថាចេះបោះញ៉ាំទៀតអត់ អត់បាន បង បង បងបានមើលអូកាច់ដៃក្រោយ អូយចង់ថាតើបងប្អូនឥឡូវម៉ាក់ម៉ាក់ស្អីគេដល់ម៉ាក់តូចបាទស្រីតូចជាមួយនឹងបាទម៉ាដាមអេសង្ខេញ៉ាំហើយចឹងបងប្អូនចង់មកវិញអ្នកប្រពន្ធខ្ញុំញ៉ាំទៀតអត់បាទដោយសារតែអីបាទបងប្អូនគេឃើញខ្ញុំញ៉ាំរហូតទៅអត់បាទឥឡូវឲ្យមើលម៉ាក់តូចអីស្រីតូចអីម៉ាក់តូចរហូតចឹងស្រីតូចជាមួយនឹងបាទម៉ាដាមអេសង្ខេញ៉ាំម្ដងទៅបងប្អូនទាំងអស់គ្នាបាទ តែអត់ឆ្ងាញ់ ស្រីតូចស្រកប្រហែលគីឡូហើយស្រីតូច ចង់7គីឡូ ស្រក7គីឡូឲ្យបងប្អូនទាំងអស់គ្នាបាទ គីឡូឥឡូវខ្ញុំនៅសល់ត្រឹមតែ90គីឡូទេ វ៉ាវពិសេសណាស់បងប្អូនទាំងគ្នាជាមួយនឹងឈុតស្រកលឿននេះបាទអញ្ចឹងបងប្អូនទាំងគ្នាបាច់ឆ្ងល់ថាពីអ្នកប្តីប្រពន្ធខ្ញុំហេតុអីបាទញ៉ាំអីក៏មិនចេះថតបាទញ៉ាំច្រើនណាបងប្អូនទាំងគ្នាថតវីដេអូក៏ញ៉ាំ live ក៏ញ៉ាំបាទប៉ុន្តែសម្រាប់ឡើងគីឡូសម្រាប់រៀងវិញគឺអត់មានឡើងគីឡូទៅណាដោយសារតែអីបងប្អូនទាំងគ្នាគឺយើងមានរបស់ជំនួយបាទគឺ Skinny ជាមួយ Skinny Plus បងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូលឿនណាគឺបងញ៉ាំបងប្អូនទាំងគ្នាញ៉ាំជាមួយ Skinny ពេលយប់បាទញ៉ាំជាមួយ Skinny Plus ពេលព្រឹកបងប្អូនទាំងគ្នាបាទឈុតនេះគឺធានាថាបងប្អូនញ៉ាំស្រកគីឡូខ្លាំងមែនតើតែម្ដង